សួស្តីអ្នកទាំងអស់គ្នាខានជួបគ្នាយូរហើយថ្ងៃនេះមកឆ្លើយនៅសំណួរបងអូនស្រីមួយដែលគាត់សួរខ្ញុំថាបងគេថាគេស្រឡាញ់ខ្ញុំតែរវាងពួកយើងអាចទៅរួចមានន័យថាម៉េចមានន័យថាម៉េចមើល fan របស់ខ្ញុំដែលជួលចិត្តការដោះស្រាយវិបត្តិរបស់ខ្ញុំជួយឆ្លើយខ្ញុំតិចមើលនិយាយរួមទៅអូននៅក្នុងការស្រឡាញ់គ្នាតំណតំណងស្នេហាមួយដែលពិតប្រាកដណាបើសិនជាគេដាក់ចិត្តដាក់កាយថានឹងស្រឡាញ់យើងនឹងជិះរើសយកយើងហើយប្រហែលជាហេតុផលអាក្រក់ឬក៏ហេតុផលអវិជ្ជមានដែលតាក់ទងមួយយើងនឹងប្រហែលសឹងតែគេអាចទទួលយកបានទាំងអស់ហើយគេអាចធ្វើមិនដឹងទៀតក៏ថាបានដែរព្រោះនៅពេលដែលមនុស្សម្នាក់ដាក់ចិត្តទៅស្រឡាញ់មនុស្សម្នាក់ពិតប្រាកដណាគេអត់ខ្វល់ពីអតីតកាលគេអត់ខ្វល់ពីបញ្ហាថាជាអីផ្ទុយទៅវិញគេបែរជាយកបញ្ហាហ្នឹងមកដោះស្រាយរួមគ្នាដើម្បីរកដំណោះស្រាយមួយដ៏ល្អបើសិនជាមនុស្សម្នាក់ហ្នឹងចង់ជ្រើសរើសយកយើងប៉ុន្តែបើសិនជាស្រឡាញ់តែមិនអាចទៅរួចបានន័យថាអ្នកណាគាត់អាចស្រឡាញ់បានដែរតែគាត់មិនបានជ្រើសរើសយកម្នាក់នឹងជាដៃគូជីវិតពិតប្រាកដទេអ្វីដែលជាក់ស្ដែងដែលយើងត្រូវទទួលការពិតទៅពេលនេះគឺត្រូវទទួលស្គាល់ថាគេស្រឡាញ់តែគេអាចបានយកយើងទេតែគ្រាន់តែភាសាដែលចំវាអាក្រក់ពេកគេនិយាយថាមិនអាចទៅរួចបានន័យថាយើងមិនជាមនុស្សដែលច្បាស់លាស់សម្រាប់គេទេបើសិនជាស្នេហាមួយដែលពិតប្រាកដទោះបីមានបញ្ហាប៉ុណ្ណាក៏ដោយក៏គេព្យាយាមលះបង់ព្យាយាមតស៊ូព្យាយាមរកដំណោះស្រាយព្យាយាមតស៊ូដើម្បីម្នាក់ស្រីនឹងដែលគេស្រឡាញ់តែបើសិនជាក្តីស្រឡាញ់មានមិនបានពេញលេញអស់ពីចិត្តពីថ្លើមពីបេះដូងទេគឺគេមិនអាចលះបង់ដើម្បីយើងអូនវាអាចមានអ្នកណាម្នាក់មានសារៈសំខាន់សម្រាប់គេជាងរឿងបេះដូងឬរឿងសេដ្ឋកិច្ចអីជាដើមអញ្ចឹងទៅគេប្រហែលជាមិនអាចជ្រើសរើសយកយើងអញ្ចឹងរឿងមួយដែលយើងត្រូវទទួលស្គាល់ការពិតនៅពេលនេះទទួលស្គាល់ថាគេមិនបានស្រឡាញ់យើងពិតប្រាកដទេពាក្យថាស្រឡាញ់អាចនិយាយមួយបានគ្រប់គ្នាបានអូនតែពាក្យថាច្បាស់លាស់វាមិនអាចនិយាយថាមួយគ្រប់គ្នាបានគ្រប់គ្នាអញ្ចឹងទេអញ្ចឹងត្រឹមតែស្រឡាញ់មិនតាន់អទេស្រឡាញ់អ្នកណាក៏អាចស្រឡាញ់បានស្រឡាញ់គឺអាចប្រើបេះដូងស្រឡាញ់មកពេលមនុស្ស100នាក់ក៏បានដែរប៉ុន្តែពាក្យថាច្បាស់លាស់ហ្នឹងគឺវាមានតែម្នាក់ទេមនុស្សដែលបុគ្គលសំខាន់ដែលយើងជ្រើសក្នុងជីវិតបើសួរថាគេស្រឡាញ់តែមិនអាចទៅរួចបានន័យថាយើងជាមិនមែនជាមនុស្សក្នុងបេះដូងគេតទៅទៀតទេអញ្ចឹងទទួលស្គាល់ការប៉ັດឲ្យដើរចេញឈប់ខូចចិត្តបើចំណាយពេលវេលាល្អលើកទឹកចិត្តខ្លួនឯងធ្វើឲ្យខ្លួនឯងខ្លាចជាមនុស្សវិជ្ជមានហើយគិតថាគេមិនមែនជាគូរបស់យើងឬក៏គូដៃគូស័ក្តិសមសម្រាប់យើងឬក៏មិនមែនជាមនុស្សល្អសម្រាប់យើងពេញលេញទេយើងអាចនឹងជួបមនុស្សក្រោយទៀតដែលគេអាចនឹងទទួលបានយើងជាយើងគ្រប់បែបយ៉ាងទាំងអស់ដែលស័ក្តិសមដែលគិតថាយើងជាចំណែកមួយនៅក្នុងជីវិតគេអរគុណច្រើនបងមានតែប៉ុណ្្នឹងទេងាយខ្លីទទួលស្គាល់ទៅថាពាក្យថាស្រឡាញ់តែគេមិនបានស្រឡាញ់យើងពិតប្រាកដទេគ្រាន់តែលេងសើចទេតែដាច់ខាត់កុំបោះបង់ខ្លួនឯងចោលកុំស្រឡាញ់អ្នកណាម្នាក់ច្រើនជាងខ្លួនឯងយើងគួរតែជាបុគ្គលដែលស្រឡាញ់ខ្លួនឯងជាងគេនៅលើโลกនេះបន្ទាប់មកចាំយើងចែកចាយក្តីស្រឡាញ់ឲ្យអ្នកដទៃបន្តទៀតអរគុណច្រើនជូនពរឲ្យសំណាងល្អណា